ែលនេះឆាប់ទៅយើងបតីរបស់យើងឲ្យជួយទទួលយើងក្នុងពេលឥឡូវនេះភ្លាមណាទទួលព្រៃជាក្រាស់ទៅបានណែនាំជិតទៅណាទៅមិនអបរបាយកោបាយច្បាស់អីអត់មកជិតទៅឲ្យទៅបាក់ឆ្នាំអត់យកទូរស័ព្ទបាទសាប្រតិដែរកសាប្រៃបងប្អូនតាមជីវិតរបស់រាជនេះពីព្រីពីពីសុខស្បាយរហូតហើយกันนะไอ้อุ้ยจ๊ะจ๊ะ